វីដេអូនេះខ្ញុំផ្ដាំទៅអរគុណទៅដល់បងដែលនៅស្ដី អឺ Redford California Red Food អា Red Food California ខ្ញុំអរគុណទៅដល់បងដែលបានប្រគល់លុយឲ្យខ្ញុំទិញឡានរហូតទៅដល់5000ដុល្លារខ្ញុំអរគុណទឹកចិត្តបងមែនទែនហើយខ្ញុំក៏មិននឹកស្មានថាបានជិះខ្លួនឯងដែរឡានខ្លួនឯងដែរគាត់ប្រគល់ឲ្យក្រុមការងារយើងរួមគ្នាដល់ជាមួយគ្នាហើយនេះបងទិញបានហើយហើយបងក៏និយាយជាមួយបងដែរថាយកឡានបងស្នា បាទ ឲ្យបងស្នាគាត់ទិញថ្មីបាទពេលនេះខ្ញុំយកឡានបងស្នាបាទ ហើយថ្ងៃនេះបងស្នាក៏អត់បាននៅទេ អត់បាននៅទេបងស្នាគាត់រវល់ការងារគាត់ ហើយក៏អរគុណទៅដល់បងមែនទែនហើយក៏អរគុណទៅដល់ fan fan ខ្ញុំទាំងអស់គ្នាបងបងប្អូនអស់គ្នាដែលតែងគ្រប់ត្រូលខ្ញុំរហូតទាំងអស់គ្រប់คลิปគ្រប់វីដេអូដែលតែងតែជឿជាក់លើក្រុមពួកខ្ញុំអ្វីដែលពួកខ្ញុំធ្វើបើមិនពិតខ្ញុំមិនធ្វើបាទហើយមានបងប្អូនខ្លះថាខ្ញុំសារព័ត៌មានអត់មានទេអញ្ញាបានគេមានឲ្យខ្ញុំព្រីតែខ្ញុំអត់ទទួលដោយសារអុយពួកយើងលេងកំភ្លុងភ្លេងច្រើនពេក បាទ ដល់ចោលទៅខ្លាចប៉ះពើលស៊ូអត់យកស៊ូអត់ទទួលបាទអត់ទទួលទេហើយចំនួនពួកខ្ញុំក៏អានេះនិយាយត្រង់ក្នុងថ្ងៃប៉ុណ្ណេះបើថាខ្ញុំយកលុយចំនួនមកទិញឡាននេះ បាទ សូមឲ្យខ្ញុំកាឡាប់ឡាននេះងើបអានេះខ្ញុំនិយាយមួយម៉ាត់ខ្ញុំនិយាយជាការពិតព្រោះខ្ញុំអ្នកបើកផ្ទាល់បាទកុំកុំអោយថាយកលុយចំណុយមកទិញអត់មែនទេលុយចំណុយគឺអត់មានទេមានតែជោគដើមខ្លួនឯង គឺបងប្រុសគាត់អឺឧបត្ថម្ភផ្ទាល់ទេឡាននេះបាទអ៊ំប្រុស ចាំខ្ញុំដាក់ឈ្មោះគាត់នៅខាងលើ បាទ ហើយក្នុងរូបក្រុមគ្រួសារគាត់នៅខាងលើ បាទយើងដាក់ជូ បាទ នបងប្អូនទាំងអស់គ្នាកុំឲ្យយល់ច្រឡំ កុំអោយថាយើងយកលុយប៉ុណ្ណេះប៉ុណ្ណោះអត់មែនទេលុយកាយប័ត្រមានទាំងអស់មិនគាត់បាញ់មករហូតទៅដល់3ថ្ងៃ បាទ 3ថ្ងៃបាន បាញ់ បាញ់បាន បាញ់លុយពីក្រៅប្រទេសมันអាច បាទ បាញ់ម្ដងបានទេបងប្អូនទាំងគ្នាបាទបាញ់ម្ដងតិចម្ដងតិចមកអញ្ចឹងបងប្អូនទាំងគ្នា បាញ់រហូតទៅដល់3ថ្ងៃបានបានបានបាញ់បានចូលកងខ្ញុំគ្រប់ហើយខ្ញុំទិញបានហើយបងខ្ញុំអរគុណទឹកចិត្តបងខ្លាំងមែនទែនខ្ញុំអរគុណធំធំពេលគាត់ចុចមក surprise ខ្ញុំថាសួរខ្ញុំដំបងថាចេះបើកឡានអត់ខ្ញុំថាអាចបានតិចតួចបាទអាចបានតិចតួច យើងអត់នឹកស្មានទេបងប្អូនទាំងគ្នា មិននឹកស្មាន បើយើងនិយាយឲ្យចំទៅបាទ5លានអ្នកសឹងតែអត់មានមួយបងប្អូនទាំងគ្នាបាទដែលគាត់ហ៊ានចំណាយថវិកាផ្ទាល់ខ្លួនរហូតដល់5000ដុល្លារឯងបង បាទ បាទហ៊ានទិញឡានឲ្យ ហើយឲ្យឲ្យយើងចាយទៀត បាទឲ្យយើង បាទ ចាយទៀត ឲ្យយើងចាយក្រុមការងារ បាទ ទៀតទិញទាំងហូបទាំងស្ដីក៏ឲ្យយើង បាទ កាលយើងទុំពេញណោះបាទ បាទ ខ្ញុំអរគុណទឹកចិត្តបងមែនទែន អរគុណទឹកចិត្តបងប្រុសខ្លាំង អានេះបងអូនទិញបានហើយអើហើយបងដែលបងដូចនិយាយជាមួយខ្ញុំថាបងទិញឡានឲ្យខ្ញុំនេះបងចង់ដើរជាមួយខ្ញុំមានឡានដូចមានបងបាទហើយក៏ខ្ញុំអរគុណច្រើនមែនទែនខ្ញុំអរគុណហើយសូមឲ្យបង ម៉ាត់នេះជ្រៅមែនទេ បាទមួយម៉ាត់នេះគាត់ថាបើបើមានឡានមានបងមានដើរជាមួយខ្លួនឯងដើរគ្រប់កន្លែងជាមួយខ្លួនឯងខ្ញុំអរគុណបងមែនទែនហើយសូមឲ្យបងរស់ស៊ីមានបានបាទទៅតាណាមានតែគេអាណិតគេស្រឡាញ់បាទទាំងតូទាំងម៉ូសូមឲ្យមានតែសុវត្ថិភាព សង្ឃឹមថាបងប្អូនជួយ like ជួយ share វីដេអូនេះម្នាក់មួយបាទដល់បងប្រុសផង បាទ ចាំខ្ញុំដាក់រូបក្រុមគ្រួសារគាត់ក្នុងឈ្មោះរបស់គាត់បាទដោយសារអុយខ្ញុំអត់សូវចេះអត់សូវអធិស្ឋាន បាទហើយមិនមកសិតគាត់ជូនពរឥឡូវខ្ញុំជូនពរម្ដងបាទជូនពរដល់បងប្រុសហើយនិងក្រុមគ្រួសារទាំងអស់បាទរកស៊ីទទួលទានមានបានបាទក្រុមគ្រួសារបាទទៅទីណាកន្លែងណាសុវត្ថិភាពទាំងអស់បាទអរគុ បាទ ណច្រើន អរគុណច្រើនបងប្អូនអរគ្នា បាទ